ក្រុមហ៊ុនអេឡិចត្រូនិកខ្នាតយក្សនៅកូរ៉េខាងត្បូង Samsung គ្រោងចាយលុយចិត2000លានដុល្លារបន្ថែមទៀតដើម្បីសាងសង់រោងចក្រផលិតអេក្រង់ OLED នៅវៀតណាមប្រទេសវៀតណាមបានក្លាយជាទីផ្សារបច្ចេកវិទ្យាដ៏លេចធ្លោបំផុតនិងកំពុងតែទាញវិនិយោគិនបរទេសទៅវិនិយោគនៅទីនោះយ៉ាងណាមិញនៅពេលថ្មីៗនេះរដ្ឋាភិបាលវៀតណាមបានឲ្យដឹងថាក្រុមហ៊ុនអេឡិចត្រូនិកខ្នាតយក្សរបស់កូរ៉េខាងត្បូង Samsung Display គ្រោងនឹងបោះទុនប្រមាណ 1.8 លានដុល្លារបន្ថែមទៀតសម្រាប់សាងសង់រោងចក្រមួយនៅឆ្នាំនេះក្នុងប្រទេសរបស់ខ្លួនដែលក៏រហូតមកទល់នឹងពេលនេះការវិនិយោគសរុបរបស់ក្រុមហ៊ុនកូរ៉េខាងត្បូងបានកើនឡើងដល់ជាង22,000លានដុល្លារឯណោះរដ្ឋាភិបាលវៀតណាមបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថារោងចក្រថ្មីនេះនឹងត្រូវសាងសង់ឡើងសម្រាប់ផលិតអេក្រង់ប្រភេទ OLED សម្រាប់រថយន្តនិងឧបករណ៍អេឡិចត្រូនិកផ្សេងទៀតរោងចក្រថ្មីនេះនឹងមានទីតាំងនៅសួនឧស្សាហកម្មយុនពុងក្នុងខេត្តបាច់ញិញភាគខាងកើតប្រទេសវៀតណាមនិងស្ថិតនៅជិតរោងចក្រអេឡិចត្រូនិកដែលមានស្រាប់របស់ Samsung សេចក្តីថ្លែងការណ៍នេះបានធ្វើឡើងបន្ទាប់ពីជំនួបរវាងនាយករដ្ឋមន្ត្រីវៀតណាមនិងអគ្គនាយកក្រុមហ៊ុន Samsung នៅវៀតណាមដែលបានគូបញ្ជាក់ពីការគ្រប់គ្រងរបស់រដ្ឋាភិបាលសម្រាប់ការវិនិយោគបរទេសនិងការអភិវឌ្ឍបច្ចេកវិទ្យាក្នុងតំបន់ទន្ទឹមគ្នានេះប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកក៏បានរាយការណ៍មកថាអាជ្ញាធរខេត្តបាច់ញិញនិង Samsung Display កាលពីពេលថ្មីៗនេះក៏បានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាអំពីគម្រោងនេះដោយបន្ថែមការវិនិយោគនិងបង្កើនការវិនិយោគសរុបរបស់ក្រុមហ៊ុន Samsung នៅក្នុងខេត្តមួយនេះរហូតដល់ 8.3 លានដុល្លារពលគឺកើនឡើងពីការវិនិយោគចំនួន 6.5 លានដុល្លារនាពេលបច្ចុប្បន្នគូជំរាបថា Samsung បានសាងសង់រោងចក្រនៅប្រទេសវៀតណាមជាច្រើនទីតាំងរួចមកហើយរួមមានរោងចក្រផលិតចំនួន6មជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍចំនួន1និងអង្គភាពសម្រាប់ដាក់តាំងនិងលក់ផលិតផលចំនួន1ជាមួយនឹងការវិនិយោគសរុបចំនួន 22.4 លានដុល្លារនៅប្រទេសវៀតណាមនេះបយងតាមការលើកឡើងរបស់លោកឆយជូហូ